ភ្លេចភ្លេចខ្លួនហ្នឹងដូចអាត្មាតែងតែសំដែងរឿយរឿយទៅកណាហ្នឹងហើយណាភ្លេចភ្លេចខ្លួនហ្នឹងចាស់បាត់បានចាស់ទៅមិនអីក៏លោកភ្លេចភ្លេចខ្លួនស្លាប់បាត់ណាបើយើងរស់រស់ទៅយូរយូរទៅដល់ចាស់បាត់អាហ្នឹងនៅដឹងខ្លួនណាមែនទេទេណាណាពេលរស់រស់ទៅចាស់បាត់ដល់ពេលចាស់បាត់អត់អីទេនៅដឹងខ្លួនថាចាស់ណាសវេសវាទោះមានពេលតិចមិនក៏ដោយក៏ណាសវេសវាធ្វើបុណ្យទៅណាឲ្យទាននឹងខ្លះទៅរក្សាសិលនឹងខ្លះទៅមានពេលវេលានឹងក៏អង្គុយសម្រានស្ដាប់ធម៌អីចឹងទៅហ្នឹងហើយអាហ្នឹងដឹងតែចាស់បាត់ណាប៉ុន្តែពេលខ្លះហ្នឹងអាចាស់ហើយអត់ដឹងខ្លួនឯងតែចាស់បាត់ទៅទៀតនៅតែមើលខ្លួនឯងនៅតែក្មេងក្មេងនៅតែភ្លើតភ្លើននៅតែរៀងព្រើលព្រើលទៅរកតែរឿងណានាំបាបបំពេញបំពាក់បំពន់តែកិលេសហ្នឹងរឿយរឿយទៅណានៅមានណាញាតិញោមមិនអត់ទេខ្លះហ្នឹងញាតិញោមដែលគាត់ចាស់ទៅក៏ដឹងខ្លួនតែចាស់ទៅក៏ដឹងខ្លួនតែពេលហ្នឹងវានៅខ្លីទៀតណាក៏សវេសវាធ្វើបុណ្យចម្រើនកុសលអីចឹងទៅហើយនៅខ្លះទៅទៀតហ្នឹងគាត់ចាស់ហ្នឹងគាត់អត់ដឹងខ្លួនឯងតែចាស់នៅតែព្រើលព្រើលចឹងទៅតាមភ្លើងពណ៌តាមសង្គមអីហ្នឹងទៅណានៅភ្លេចភ្លេចខ្លួនចឹងដែរណាហ្នឹងហើយស្មានតែឃើញពាក្យថាពេលដែលចាស់ទៅដឹងខ្លួនតែចាស់ទៅសវេសវាធ្វើបុណ្យធ្វើសេចក្តីល្អអញ្ចឹងណាស្មានតែឃើញពាក្យមួយណាសបោគេនិយាយដែរលើហ្នឹងបងហ្នឹងហើយបោគេនិយាយគួរសមដែរគេនិយាយថាដឹងខ្លួនត្រូវតែធ្វើបុណ្យតែខ្ញុំឥឡូវមានចង់ធ្វើបុណ្យស្អីទេឥឡូវលោកចេះលោកចោះអីចឹងណាណាទៅវត្តខ្ជិលទៅវត្តលោកឮតែរឿងចេះឮតែរឿងចោះបាទគាត់យល់អញ្ចឹងក៏មិនដឹងទៅថាម៉េចប៉ុន្តែអាត្មាគ្រាន់តែចង់បង្ហើបពាក្យខ្លះថាញាតិញោមកុំឆោតដល់កម្រិតហ្នឹងណាបាទអារឿងអ្នកដតីអញ្ចេះអញ្ចោះហ្នឹងមិនមែនរឿងយើងឯណាទេអំពើល្អរបស់យើងមិនតាក់ទងនឹងអ្នកនេះអ្នកនោះទេតាមពិតដែលយើងធ្វើអំពើល្អមិនបានណាមិនមែនមកពីអ្នកនេះអញ្ចេះមកមិនមែនមកពីអ្នកនោះអញ្ចោះទេតែមកពីកិលេសក្នុងចិត្តរបស់យើងនឹងវានាំឲ្យអញ្ចេះនាំឲ្យអញ្ចោះបានយើងធ្វើបាបបានយើងធ្វើបុណ្យកើតមែនទេរឿងធ្វើល្អដាក់ខ្លួនឯងសោះវាមានទៅពាក់ព័ន្ធនឹងអ្នកណាអ្នកណាទេហើយអាត្មានិយាយនេះមិននិយាយការពារខ្លួនឯងឬក៏និយាយការពារប្រសង់អង្គណាឬក៏អ្នកណាមួយខូចខលអីទៅទេប៉ុន្តែគាត់តែចង់បញ្ជាក់ឲ្យវាយល់ពាក្យហ្នឹងឲ្យច្បាស់អញ្ចឹងណាថាចំពោះអំពើល្អដែលយើងធ្វើទៅដាក់សម្រាប់ខ្លួនឯងហ្នឹងហើយយើងចាំបាច់ទៅថាអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះទៅមនុស្សដែលថាអូខ្ញុំខ្ជិលធ្វើបុណ្យណាប្រវត្តិអញ្ចេះព្រោះលោកអញ្ចោះព្រោះតាអញ្ចេះយាយអញ្ចោះអញ្ចេះចេះចេះទៅអ្នកខ្លះមិនហ៊ានលើកដល់លោកទេអ្នកខ្លះលើកថាខ្ជិលទៅសុំសិលស្អីណាឃើញយាយយាយសុំសិលកាចកាចចឹងអីមានចឹងមែនទេញោមអីបានគេថាបើតាមពិតយាយសុំសិលឲ្យកាចអាហ្នឹងរឿងយាយហ្នឹងតើបើរឿងយើងមិនទៅពាក់ព័ន្ធនឹងយាយហ្នឹងឯណាបើយាយហ្នឹងសុំសិលទៅកាចយើងទៅសុំសិលធ្វើខ្លួនឲ្យស្លូតទៅល្អបាត់ដែរគ្រាន់តែយាយហ្នឹងសុំសិលឲ្យកាចយើងលែងហ៊ានយើងលែងទៅសុំសិលយើងលែងទៅសមាទានសិលឃើញទេណាគ្រាន់តែឃើញតាអាចារ្យហ្នឹងទៅវត្តយកតែរបស់វត្តយកតែរបស់អីមកខ្ញុំជិលទៅវត្តហ្នឹងតាហ្នឹងឃើញវិចខ្ចប់វិចខ្ចប់យកមកអត់រឿងយើងធ្វើអំពើល្អសម្រាប់ខ្លួនឯងទេ វាអត់មានហ្នឹងហើយវាអត់មានទៅពាក់ព័ន្ធជាមួយអ្នកណាទៅទេខ្ញុំគិតបន្តិចមើលទេខ្ញុំគិតតិចមើលអំពើល្អដែលយើងធ្វើល្អសម្រាប់ខ្លួនឯងតើវាពាក់ព័ន្ធនឹងអ្នកដទៃអត់ហ្នឹងហើយតាមពិតទៅបើយើងគិតមួយផ្លែតយើងថាយើងអាត្មានិយមប៉ុន្តែមិនមែនទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងអង្គសម្ដែងថាអ្នកណាអ្នកណាមិនល្អវាអត់មានចាំបាច់តែយើងខ្វាយខ្វល់ទៅទេហើយពាក្យថាមិនខ្វាយកុំខ្វាយខ្វល់ជាមួយអ្នកណាល្អក្តីមិនល្អក្តីមិនមែនសំដែងពីរឿងដែលអាត្មានិយមទេចង់សំដៅថាអ្នកណាល្អក្តីមិនល្អក្តីជារឿងរបស់គេតែរឿងយើងនោះល្អហើយនៅអ្នកដែលយើងពេលខ្លះយើងភ្លេចខ្លួនដែរណាទេណាពេលខ្លះយើងភ្លេចខ្លួនដែរយើងថាឲ្យគេអញ្ចេះថាឲ្យគេអញ្ចោះមិនល្អអញ្ចេះមិនល្អចោះពេលខ្លះភ្លេចខ្លួនឯងដែរអាកំពុងថាឲ្យគេហ្នឹងវាអត់ល្អដែរភ្លេចខ្លួនឯងកំពុងថាឲ្យគេណាខ្លួនឯងហ្នឹងក៏វាអត់ល្អដែរនេះពេលខ្លះទៅអាត្មាចង់ឲ្យញាតិញោមស្ងប់ស្ងៀមបន្តិចក៏ល្អដែរអ្នកណាមិនល្អក៏អត់អីទេអត់អីទេគេមិនល្អអាហ្នឹងរឿងគេអត់អីទេថាអញ្ចឹងទៅទេអាត្មារងថ្ងៃអាត្មានិយាយអញ្ចឹងញាតិញោមមកតែងតែប្រកាន់ក្នុងចិត្តអញ្ចឹងថាអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះសម្រាប់អាត្មាអត់អីទេអ្នកណាយ៉ាងម៉េចក៏អ្នកដឹងទៅតែសំខាន់ខ្លួនឯងហ្នឹងធ្វើអីណាខ្លួនឯងហ្នឹងបានធ្វើល្អហើយនៅតែប៉ុណ្្នឹងទៅទេចឹងចឹងបានជាចង់បញ្ជាក់ញាតិញោមថាបើចង់ធ្វើល្អបើយើងពិតជាមនុស្សល្អហើយចង់ធ្វើល្អមែនណាយើងអត់ចាំបាច់ទៅទៅយើងអត់ចាំបាច់ទៅទាស់អ្នកណាអ្នកណាទៅទេយើងធ្វើល្អតែយើងទៅវាចាំបាត់ទៅហើយហើយម្នាក់ម្នាក់រក្សាជំហរក្នុងអំពើល្អរៀងរៀងខ្លួនទៅចាំបាត់ដែរល្អមនុស្សមនុស្សមនុស្សល្អទាំងអស់គ្នាបាត់ដែរប៉ុន្តែម្នាក់ទៅឃើញគេអត់យល់ថាគេអត់ល្អទៅក៏ថាឲ្យគេបាច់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 ទៅទាំងមិនដឹងខ្លួនឯងថាកំពុងតែថាឲ្យគេហ្នឹងវាអត់ល្អដែរនេះភ្លេចភ្លេចមើលខ្លួនឯងបាទពេលខ្លះទៅច្រមុះវានៅចិត្តនឹងភ្នែកពេកវាមើលអត់ឃើញដែរណាបាទណារោមភ្នែកវាដោះនឹងជាប់ភ្នែកតែយើងអត់ដែលមើលឃើញរោមភ្នែកខ្លួនឯងសោះហ្នឹងហើយថាណាវាគវាគៀកពេកហើយរឿងក្នុងលោកនេះវាអញ្ចឹងឯងពេលខ្លះហ្នឹងអារឿងអាក្រក់ក្នុងចិត្តឯងហ្នឹងដោះឲ្យស្រេះឲ្យស្រាក់មិនមិនមើលមិនឃើញទៅមើលឃើញ